កនៅស្រុកខ្មែរទៅបើស្រុកខ្មែរសបោសវាយអចាំបាច់ដាក់ពាកមកយកគ្រួសារកូរ៉េធ្វើអីណាឥឡូវខ្ញុំនិយាយទៅអ្នកមីងដែលបុកប្រកែបុកវិជ្ជាហ្នឹងខ្ញុំនិយាយពីអតីតកាលអតីតកាលរឿងហេតុអ្វីបានជាអ្នកមីងចង់មកកូរ៉េអញ្ចឹងដោយសារតែជីវភាពទីទាល់ក្រជីវភាពទីទាល់ក្រដល់ថ្នាក់រោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកក៏សឹងតែមិនចិញ្ចឹមជីវិតខ្លួនឯងរស់ផងអញ្ចឹងដើម្បីឲ្យជីវភាពគ្រួសារធូរធារមានតែដាច់ចិត្តដាច់ចិត្តហ្នឹងគឺដាច់ចិត្តអីគេដាក់ពាក្យស្វែងរកគ្រួសារកូរ៉េដាក់ពាក្យយកប្តីកូរ៉េអញ្ចឹងដាក់ពាក្យទៅខ្មែរយើងឲ្យទៅបានមកកូរ៉េយកប្តីអាយុចាស់ជាងឪក៏យកដែរឲ្យទៅបានមកកូរ៉េបាទសួស្តីបាទសូមនិយាយបន្តិចដោយសារទំនេរអត់ទាន់ដល់ម៉ោងចាក់ស៊ីម៉ងទេបាទការងារខ្ញុំគឺការងារសំណង់តែផ្នែកចាក់ស៊ីម៉ងដេរិចក្រៅពីចាក់ស៊ីម៉ងអត់ធ្វើអីទេទាន់តឡានបេតុងមកចាក់យកបាទអត់រញ៉េរញ៉ៃការងារចែកដោយឡែកផ្សេងផ្សេងគ្នាជាងឈើផ្សេងជាងដែកផ្សឹងជាងលើកអាលពុំធ្វើអាលពុំផ្សេងជាងលើកជញ្ជាំងអាគារផ្សឹងទៅជាងផ្សេងផ្សេងគ្នាបាទហើយខ្ញុំតន់តឡានបេតុងមកម៉ោង 9:10 បានឡានបេតុងមកចាក់យកមួយថ្ងៃ50ឡានអីទៅហើយម៉ោង2ម៉ោង3ទៅផ្ទះម៉ោង2ម៉ោង3ទៅហើយម៉ោង5ទៅម៉ោង5ទៅណែការងារវាចែកដាច់ឡែកពីគ្នាសូមនិយាយអំពីនារីម្នាក់ដែលគាត់ធ្លាប់ល្បីល្បាញនៅលើទឹកដីកូរ៉េខាងត្បូងតាមរយៈការលេងកីឡាផ្នែកបុកវិជ្ជាគេហៅ snooker ណាបើកូរ៉េគេហៅតាំងគូបុកវិជ្ជាណា snooker ណាបើប្រហែលជាបងប្អូនយើងស្គាល់ហើយបាទនៅកម្ពុជាក៏ស្គាល់នៅកូរ៉េខាងត្បូងនឹងក៏ល្បីល្បាញជនជាតិកូរ៉េទូទាំងប្រទេសគឺស្គាល់គាត់ណាប៉ុន្តែគាត់ជាជនជាតិខ្មែរទេប៉ុន្តែល្បីជាប់លេខ1លើឆាអន្តរជាតិទៀតផ្នែកបុកវិជ្ជាហ្នឹងហើយខ្ញុំបានមើលសំណេរគាត់ណាគាត់ថាកម្ពុជា5ឆ្នាំទៀតនឹងនាំចេញនៅក្របផ្លែស្វាយចន្ទទីជាប់លេខ2នៅក្នុងពិភពលោកខ្ញុំគាត់តែឃើញសំណេរវាខ្ញុំចង់អស់សំណើចកម្ពុជាឯណាជាប់លេខ1លេខ2ឯណាផ្នែកនាំកសិកម្មតំណែងទីផ្សារទៅបរទេសវាដែលមានបើខ្មែរជាប់លេខ1លេខ2រឿងនាំចេញនៅក្របស្វាយចន្ទីឬក៏នាំចេញផ្លែស្វាយនាំចេញអលឹកល្ពៅបន្លែគ្រប់ប្រភេទហ្នឹងបើខ្មែរយើងជាប់លេខ1លេខ2មិនមែនជាកសិករគាត់ស្រែករអ៊ូទេយើងមើលភាពជាក់ស្ដែងផ្លែស្វាយដាំនៅចំការបានផលមករាប់តោនជាចុងក្រោយលទ្ធផលមកមិនដឹងទីផ្សារនៅឯណាដល់អញ្ចឹងគាត់មានកំហឹងវារដ្ឋាភិបាលក្រសួងកសិកម្មមិនរកទីផ្សារឲ្យពួកគាត់នាំចេញទៅក្រៅប្រទេសទេអញ្ចឹងសមិទ្ធផលផ្លែស្វាយទាំងអស់ហ្នឹងត្រូវយកទៅចាក់ចោលរាប់តោនចាក់ឲ្យគោស៊ីអាពេលខ្លះគោវាអត់ស៊ីផងវាខ្លាចរៀអាចគោវាហ៊ានស៊ីទេវាខ្លាចរៀអាចឲ្យស្វាយរាប់តោននួយមិនដឹងទៅលក់ឯណាហើយអាយើងមិនដឹងជាស្អីផងចេះបុកតាវិជាហ្នឹងអូកម្ពុជាជាប់លេខ1លេខ2 5ឆ្នាំទៀតផ្នែកនាំផ្លែស្វាយចន្ទីទៅក្រៅប្រទេសវាអត់ដែលមានទេប្រវត្តិសាស្ត្រខ្មែរក្រមរបបដឹកនាំពីឪដល់កូននេះដឹកនាំមកជីវិតក៏មិនទាន់រកទីផ្សារឲ្យកសិករបានទេផងខ្ញុំឲ្យដឹកនាំមកជីវិតទល់ងាប់ងាប់ដល់ឪឲ្យចូលកូនទៀតទល់ខ្លាប់ទល់រស់ទល់ខ្លាប់ទល់ងាប់បើសេដ្ឋកិច្ចកម្ពុជារីកចម្រើនសមិទ្ធផលកសិកម្មគឺសូន្យនាំចេញឯណាឥឡូវផ្លែល្ពៅផ្លែល្ពៅយើងពីមុនឮថាមាននិស្សិតយើងគេអាចកែច្នៃពីផ្លែល្ពៅទៅជាមីល្ពៅ
្នៃទៅជាមីប៉ុន្តែគ្រាន់តែលឺដំណឹងតែមួយរយៈក៏បាត់ទៅវិញព្រោះគាត់អត់មានចំណូលអត់មានអ្នកគុតគង់ដល់អញ្ចឹងគាត់ដួលហើយអញ្ចឹងដួលហាងឆេងអញ្ចឹងអាមីលពៅហ្នឹងក៏មិនអាចផលិតបានជាដុំកំភួនទេដោយសារតែរដ្ឋាភិបាលមិនជួយគុតគង់មិនជួយជ្រោមជ្រែងណែអញ្ចឹងតែយើងនេះមកដល់កូរ៉េហើយល្បីល្បាញលើពិភពលោកហើយខាងផ្នែកបុកបិយាស្អីគេហ្នឹងបើប្រទេសខ្មែរវាសបោសុបាយមែនចោះចាំបាច់អីអ្នកនាងឯងរស់នៅកូរ៉េបើកូរ៉េសបោសុបាយស្អីក៏មានស្អីក៏មានដូចពាក្យសម្ដីអ្នកនិយាយទៅហើយចាំបាច់មកកូរ៉េទៅអីទៅនៅស្រុកខ្មែរទៅបើស្រុកខ្មែរសបោសុបាយអូអាចចាំបាច់ដាក់ពាក្យមកយកគ្រួសារកូរ៉េធ្វើអីណាឥឡូវខ្ញុំនិយាយទៅអ្នកមីងដែលបុកប៉កែបុកវិជាហ្នឹងខ្ញុំនិយាយពីអតីតកាលអតីតកាលរឿងហេតុអ្វីបានជាអ្នកមីងចង់មកកូរ៉េអញ្ចឹងដោយសារតែជីវភាពទីទាល់ក្រជីវភាពទីទាល់ក្រដល់ថ្នាក់រោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកក៏សឹងតែមិនចិញ្ចឹមជីវិតខ្លួនឯងរស់ផងអញ្ចឹងដើម្បីឲ្យជីវភាពគ្រួសារធូរធារមានតែដាច់ចិត្តដាច់ចិត្តហ្នឹងគឺដាច់ចិត្តអីគេដាក់ពាក្យស្វែងរកគ្រួសារកូរ៉េដាក់ពាក្យយកប្តីកូរ៉េអញ្ចឹងដាក់ពាក្យទៅខ្មែរយើងឲ្យទៅបានមកកូរ៉េយកប្តីអាយុចាស់ជាងឪក៏យកដែរឲ្យទៅបានមកកូរ៉េដោយសារតែជីវភាពនៅស្រុកខ្មែរវាលំបាកពេកអស់ជំរឹះអស់ជំរឹះក៏ដាក់ពាក្យយកគូសាកូរ៉េទៅហើយបានមកកូរ៉េមិនមែនហ៊ុនសែននេះបញ្ជូនមកទេណាអត់មានតែអរគុណសម្ដេចពុកស្អីឯណាទេមកកូរ៉េហ្នឹងមិនសួរខ្ចីលុយធនាគាររាប់ម៉ឺនដុល្លារទៀតមកដល់កូរ៉េរកសងគេរកសងគេសពគ្រប់បែបយ៉ាងទៅហើយសួរថាមកដាក់ពាក្យគូសាកូរ៉េហ្នឹងសុវ័យចិត្តមែនបែឃ្លាតឆ្ងាយពីឪពុកម្ដាយបងប្អូននៅកម្ពុជានោះអតីតកាលយើងមកគឺសិតតែមានការឈឺចាប់បើយើងមានបានយើងល្បីល្បាញហើយគួរណាតែនឹកទៅដល់អតីតកាលដែលធ្លាប់ឈឺចាប់ពីមុនផងណាមិនមែនល្បីល្បាញហើយអូស្អីចេះតែនិយាយមកដើម្បីទៅជាបញ្ឈឺចិត្តទៅដល់ប្រជាកសិករយើងដែលកំពុងតែជួបប្រទេសនៅវិបត្តិដំណាំកសិផលទីផ្សារគាត់គាត់មិនមានទីផ្សារនៃការនាំចេញនៅផលិតផលរបស់គាត់ណានិយាយអញ្ចឹងធ្វើឲ្យគាត់មួម៉ៅក្តៅក្រហាយទៅវិញទេបើសិនជាស្រុកខ្មែរវាមានសម្បូរសបាយពិតមែនមែនអ្នកមីងឯងមកធ្វើការនៅកូរ៉េមកយកគ្រួសារកូរ៉េទេមកយកគូសាកូរ៉េមិនមែនពួកនិស្សិតបណ្ឌិតស្អីរៀនចប់ស្អីឯណាដាក់ពាក្យយកគូសាកូរ៉េហ្នឹងហើយយកគូសាកូរ៉េតាតាហ្នឹងតាតាអាយុចំណាស់ឪយើងហ្នឹងខ្លះបងទាំងឪយើងផងភាគច្រើនជាទូទៅគឺ 70% ហើយអ្នកយកគូសាកូរ៉េនៅប្រទេសកូរ៉េទាំងអស់ហ្នឹងភាគច្រើន 70% គឺបានអាយុ60 70បាត់ចាប់ពី50ឡើងទៅ 70% បាត់ឯខ្ញុំនិយាយនេះមិនមែនសំដៅទៅលើនរណាម្នាក់ទេនិយាយឲ្យដឹងហេតុផលបើប្រទេសសបោសុវាយក៏ពិតមែនពិតមែនហេតុអីបានយើងដាច់ចិត្តមកយកកសាកូរ៉េចង់ឲ្យមានជីវភាពកសាទូធាខ្មែរយើងវាសេដ្ឋកិច្ចវាធ្លាក់ចុះហើយបើយើងចេះតែថាស្រុកខ្មែរសបោសុវាយយើងទៅនៅស្រុកខ្មែរទៅឈប់នៅកូរ៉េទៅបើសុខខ្មែរវាមានសន្តិភាពវាសុខសบายទៅហើយណាកំអាងឯងល្បីតិចតួចនិយាយអីសិតតែយើងត្រូវទាំងអស់យើងបានល្បីបើប៉ុណ្ណេះហើយយើងមានបានហើយយើងមិនបាច់ទៅឯណាផ្គាប់ចិត្តរដ្ឋាភិបាលផ្ដាច់ការអីនឹងទេវាគ្មានតម្លៃឡើយទោះបីជាអ្នកឯងល្បីល្បាញដល់ពិភពលោកណាក៏ដោយតើអ្នកឯងមានគំនិតនៃការចូលរួមជាមួយជួជនផ្ដាច់ការពុករលួយលោកជាតិដែលដឹកនាំផ្ដាច់ការ
ពីឪដល់កូនដឹកនាំបែបចិញ្ចក់ឈាមរះហ្នឹងគឺវាអត់មានតម្លៃទេតម្លៃអ្នកឯងវាថោកថោកស្មើនឹង0ដឺក្រេតែម្ដងឲ្យតែនរណាដែលពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលផ្ដាច់ការគឺជាមនុស្សដែលគ្មានតម្លៃរស់នៅក្នុងសង្គមមួយដែលថោកទៀតគ្មានតម្លៃគ្មានប្រជាពលរដ្ឋណាគេឲ្យតម្លៃទាល់តែខ្មែរមិនមែនពូជសាសន៍ខ្មែរមិនមែនពូជសាសន៍ល្ងង់ខ្លៅទេកុំអីមិនមែនអ្នកឯងចង់និយាយអីស្រាច់តែចិត្តអ្នកឯងអាងអ្នកឯងមានភាពល្បីល្បាញនិយាយទៅក្រែងតាក់ទាញយកប្រជាប្រិយពីប្រជាពលរដ្ឋគឺ no វាអត់មានតាក់ទាញទេមានតែធ្លាក់ប្រជាប្រិយតែដល់ទៅណាទៅណីមុខគេមិនមើលផងកុំច្រឡំបាទនឹងសូមអរគុណបាទសូមបញ្ចប់ត្រឹមនឹងចុះ